បាទសូមក្រុមនេះជម្រាបសួរប្រិយមិត្តជាទីក្រុមនេះជាទីមេត្រីស្វាគមន៍វិបញ្ជុគ្នាសាជាថ្មីជាមួយកម្មវិធី Gasbird Idol Colombo នៅថ្ងៃអង្គារទី24ខែមិថុនាឆ្នាំ2025បាទគូនៅសប្តាហ៍នេះការប្រគូវីដកពីស្មាទីថៃបាទការប្រគូជុចិននេះសប្តាហ៍នេះអរគុណចំពោះរົບចាត់តាទេសនាទាំងអស់គ្នាអរគុណចំពោះម្ចាស់ផងនៅក្នុងកម្មវិធីដោយ Sabi Gasbird Sabi Gasbird Snow ទេពសាប្រស Gasbird ភេជ្ជៈប្រកំឧស្សមផលផ្លាភេជ្ជៈអាយដល់តែក្នុងព្រះស៊ីកំកាពីជូសូមគ្រប់ជឿរីកទេសនានៅកប្រកួតដូចតទៅបាទលោកលោកស្រីអ្នកកញ្ញាជាទីមេត្រីបាទរីកទេសនានៅការប្រកួតសឹកទី1ការប្រកួតវីលើការប្រកួតវីដក3ស្មើបាទស្មើខយកន្លែងនេះស្មាត់ឌីមកកាសវីសវីម៉ាសេរីស្មាថនមកកន្លែងនេះចេញក្រៅចេញក្រៅបន្ទុក1-0បាទបាទដូរបណ្ឌខណ្ឌក្រុមស្មាត់ឌីបន្ទុក1-0ទៅហើយស្មាកម្មឆ្វេង វ៉ាតែម៉ាត់ឆ្វេងចេញក្រៅអឺ ចូល បាទនៅកន្លងទេបាទដូរទេបន្ទុ1 0ដូឥឡូវនេះសវីជីពីម៉ាត់ឆ្វេងបន្ទុ1 0ដូងាកមើលស្មារត់ស្មានមកឆ្វេងបាទងាកមួយសិនងាកមួយមកអេយកបាទអើបន្ទុបាទទៅហើយបន្ទុមួយស្មើចប់សិតទី1បានបញ្ចប់សូមបន្តទស្សនាសិតទី2ជាបន្តបាទរីកបន្តសម្រាប់សិតទី2បាទងាកមួយស្វីសិនបន្ទុ3 1បាទស្មើនោះអឺ ពឹងសវីបាត់ទៅហើយបាទបន្ទូបានតែខាន់មកឆ្វេងបន្ទូ3 2បាទស្វីជិម 2D បន្ទូ3 2ដដែលអូទៅជុក3បាត់ហើយអាយ៉ាតាំងពីមេឃភ្លៀងតាំងពីដំបងឡើយ 3 1 អញមួយមុនបង 2 3តា 2 3មក បាទបន្ទូ2 3ទៅមកក្របដំបងឯងស្មាខយតាមស្វីអើចេញក្រៅបាទបន្ទូតាមស្មា3ស្មើនៅសប្តាហ៍ពេលនេះនៅក្នុងកម្មវិធី Gainsbird Idol Volleyball បានឈានចូលមកដល់ទីបញ្ចប់ជួបគ្នានៅសប្តាហ៍ក្រោយសម្រាប់ពេលនេះសូមអរគុណសូមជម្រាបលា។